សូមទប់អារម្មណ៍ស្ដាប់អង្គប្រប្រាយរបស់យើងយើងមានហេតុផលធ្វើការប្រៀបធៀបសូមកុំគិតថាប្រទេសរបស់ខ្លួនជានរុអវិជ័យឲ្យសោះបើយើងខ្លួនយើងគិតថាប្រទេសយើងជានរុអវិជ័យទៅហើយអញ្ចឹងយើងរស់នៅដោយសេចក្តីវេទនាជឿខ្ញុំបងប្អូនពេលណាបងប្អូនជឿលងតាមអាមសៀសំរងស៊ីជីវិតរស់នៅរបស់បងប្អូនពោពេញទៅដោយភាពតឹងណែនភាពដៅក្រហាយភាពមួមម៉ៅអត់មានសុភមង្គលនៅក្នុងអារម្មណ៍របស់បងប្អូនទេនៅក្នុងខ្លួនប្រានក៏ដូចជានៅក្នុងក្រុមគ្រួសាររបស់បងប្អូនអត់មានទេមួយថ្ងៃណាក៏បងប្អូនឃើញតែភាពខ្មៅងងឹតភាសាវប្បធម៌រៀងបច្ចេកទេសមួយគេហៅថាទុតិធិនិយមមើលឃើញគ្រប់ជ្រុងជ្រោយទាំងអស់សុទ្ធតែខ្មៅសុទ្ធតែងងឹតសុទ្ធតែជាឋាននរកគាត់តែស្រូវឯងក្នុងរដូវនឹងឆ្នាំណាក៏អញ្ចឹងដែរក៏វាចុះថ្លៃដែរវាថាឋាននរកលោកីស្រុកខ្មែររាជការហ៊ុនសែនធ្វើបាបកសិករធ្វើឲ្យតម្លៃស្រូវថោកវារៀងរាល់ឆ្នាំតែអញ្ចឹងឲ្យតែអាខែ12ខែ1នេះឯងបងប្អូនពីព្រោះជារដូវប្រមូលផលស្រូវនៅជប៉ុនក៏អញ្ចឹងដែរនៅចិនក៏អញ្ចឹងដែរនៅអាមេរិកក៏អញ្ចឹងដែរផ្លែប៉ោមមកបងប្អូនណាខ្ញុំធ្លាប់ទៅជប៉ុនណារដូវប្រមូលផលរដូវផ្លែប៉ោមវាទុំព្រមគ្នាផ្លែប៉ោមបានត្រូវខ្លាយទៅជាសម្រាមនៃប្រទេសជប៉ុនធ្លាក់ចោលគ្រប់ដើមគ្មានណាស៊ីទេវាអត់តម្លៃទៅលើទីផ្សារតែម្ដងតែសបោរដូវរបស់វាគ្រាន់តែផុតរដូវអស់អាផ្លែប៉ោមនឹងភ្លៀងផ្លែប៉ោមចាប់ដើមឡើងថ្លៃអ្នកណាដែលអាចដាំផ្លែប៉ោមបានខុសរដូវផ្លែចេញខុសរដូវអានឹងចំណេញកប់បេកណាតម្លៃស្រូវណាបងប្អូនបងប្អូនដែលកំពុងស្ដាប់អង្គប្រុកប្រាច់របស់យើងយើងសង្ឃឹមថាមានកសិករភាគច្រើនបងប្អូនអាចចាំបានទេក្នុង12ខែមានតែ1ខែឬ2ខែហ្នឹងខែ1ឬខែ2ហ្នឹងទេដែលត្រូវចុះថ្លៃគឺរដូវប្រមូលផលច្រូតកាត់ស្រែវស្សារាប់ខែ1ឬខែ2ហ្នឹងទេដែលត្រូវចុះថ្លៃរាប់លានរាប់លានហិតតាដែលត្រូវច្រូតព្រមគ្នាថៃក៏វាច្រូតព្រមគ្នាឡាវក៏វាដល់រដូវកាលច្រូតដូចយើងដែរស្រុកយួនក៏វាទុំច្រូតដូចយើងដែរឥណ្ឌាក៏វាច្រូតប៉ាគីស្ថានក៏ដល់ពេលច្រូតហ្វីលីពីនក៏វាច្រូតឥណ្ឌូនេស៊ីក៏ស្រូវគេចោតម៉ាឡេក៏ចោតអញ្ចឹងអ្នកដែលផលិតស្រូវទាំងអស់ទូទាំងពិភពលោកក្នុងពិសេសក្នុងតំបន់អាស៊ីយើងនេះចោតព្រមគ្នាអានឹងវាជាបំផុតវាជាបំផុតហើយឥឡូវបងប្អូនចំណាំមើលរំលងចូលដល់ខែ3ខែ4ខែ5បងប្អូនចាំមើលត្រូវឡើងថ្លៃវិញឡើង1000ជាងប្រៃវាឡើងឯងដល់ពេលវាផុតចាប់ដើមធ្វើសេប្រាំងហើយសេប្រាំងវាមិនបានមានទំហំធំធេងដូចខែភាសាបងប្អូនយល់ផុតពីភាសានេះទៅដល់ប្រាំងវាឡើងឯង
អត់បាច់អាណាអត់បាច់អរដ្ឋមន្ត្រីណាអត់បាច់អាណាទៅជួយរកទីផ្សារឲ្យយើងឯងដល់តែពេលឡើងសើឡើងថ្លៃអត់មានអាចុយរាយណាវាមកស្រែកទេវាសង្ងំឲ្យចើនាំនេះរាប់លុយឲ្យប្រព្រឹត្តឃើញចឹងបានថាយើងគួរតែចេះបែងចែករឿងខុសហើយនឹងរឿងត្រូវរឿងអ្វីដែលគួរបន្តនិងរឿងអ្វីដែលយើងមិនគួរបន្តវាមានតែខ្វះអីរឿងដែលត្រូវបន្តណាបងប្អូនវាអត់ខ្វះទេរឿងដែលកប់បីត្រូវបន្តវាមិនមែនមានតិចតួចអីណានៅក្នុងសង្គមនេះអត់ខ្វះទេរឿងអវិជ្ជមានដែលសូម្បីតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លួនលោកក្នុងនាមលោកជាប្រមុខដឹកនាំប្រទេសនេះក៏លោកទទួលស្គាល់ថាអ្វីដែលលោកបានធ្វើកន្លងមកវាមានកំហុសខុសឆ្គងអញ្ចឹងលោកក៏ធ្វើការកែតម្រង់លោកក៏ធ្វើការកែសម្រួលជាក់ស្ដែងជាក់ស្ដែងបើកប់3ចង់លើកសូមលើករឿងនេះខ្ញុំលើករឿងជាក់ស្ដែងមួយឲ្យស្ដាប់ដែលពួកអាដែងប្រឆាំងហ្នឹងវាអត់ដឹងទេវាអត់ចេះនិយាយទេអញ្ចឹងវាអត់ចេះទេព្រោះវាអត់ដឹងវាអត់ដឹងវាល្ងងភ្នែកវាខ្វាក់ទៅវាអត់ចេះនិយាយទៅវាអត់ចេះលើកខ្ញុំលើកពីរឿងបញ្ហាថ្មីថ្មីនេះបងប្អូនមានឃើញលោកយុរ៉មតៃហ៊ុនសែនលោកបានសម្រេចចិត្តលុបចោលស្ថាប័នជំនាញតែឈរជើងនៅបណ្ដាមាត់ច្រកចោលអស់លីងຕົកតែកយហើយនឹងប៉ូលីសអន្តរប្រទេសមែនដែរទេសុំឆ្លើយក៏លោកមានបងប្អូនអត់ដឹងបើដឹងសុំខមមិនថាដឹងនេះគឺដោយសារអីគឺដោយសារតែលោកនាយករដ្ឋមន្ត្រីលោកមើលឃើញអ្វីដែលលោកបានរៀបចំនគរកន្លងមកវាមានភាពច្រឡោះប្រហោងវាមានភាពរញ៉ៃរញ៉ៃអាក្រសួងនេះសុំដាក់មកលោកក៏ចេះតែឲ្យដាក់ទៅអាក្រសួងនោះសុំដាក់ក៏ចេះតែឲ្យដាក់ទៅអញ្ចឹងនៅតាមបណ្ដាមាត់ច្រកហ្នឹងវាតកោគ្នាដោយអាចភេរបង្កើតភាពពុករលួយបង្កើតភាពរញ៉ៃរញ៉ៃធ្វើឲ្យប្រជាពលរដ្ឋដែលរស់ស៊ីចេញចូលតាមមាត់ច្រកទាំងតូចទាំងធំដាក់ការរអ៊ូរទាំខឹងសម្បាមកលើរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លួនឯងឥឡូវនេះលោកបានកាត់ចោលអស់តាំងពីប៉ូលីសសេដ្ឋកិច្ចតាំងពីកម្មគនត្រូលតាំងពីសវិសការងតែនតាំងពីសន្តាអរិញ្ញគេហៅថាអានឹងភាសាហ្នឹងប្របាអាសវិសការងតែនហ្នឹងចាក់ថ្វាល័យស័កឯណាហ្នឹងបងប្អូនប្រវត្តិយល់អាពាក្យហ្នឹងតែខ្ញុំយល់បាទអាមើលមេរោគអាមើលមនុស្សមើលស្អីទីវាទៅកោរួចពេញហ្នឹងហើយវាទៅដល់វាទៅដើមតាការងារគ្នាយកលុយបង្កើតតែបញ្ហាឥឡូវគាត់ស្រួលទុកតែ2ឯងនេះដល់ទុកតែ2ឯងសម្ដេចតេជោហ៊ុនសែនចេញអនុក្រឹត្យណាសម្របសម្រួលហ្នឹងហើយចេញហ่ะឥឡូវចេញអនុក្រឹត្យដល់ចាប់ដើមអនុវត្តពីថ្ងៃទី1នេះទៅថ្ងៃហ្នឹងបាទថ្ងៃ1ខែកុម្ភៈឆ្នាំ2019យើងហ្នឹងតែថ្ងៃមិញនេះយើងក៏មានទូរស័ព្ទជាច្រើនខ្សែស្នើសុំឲ្យយើងជួយលើកផង
អ្នកដែលទូរស័ព្ទមកនោះគឺនិតសិតតែជាអ្នកជំនួញធនតូចធនកណ្ដាលនិងធនធំគាត់សំណូមពរឲ្យអង្គប្រុសប្រាជ្ញរបស់យើងជួយលើកផងពីរឿងកម្មគនត្រូលហើយនឹងបលិសេដ្ឋកិច្ចតែឥឡូវគាត់និយាយជាពិសេសទេគឺកម្មគនត្រូលគាត់អបអសាទរគាត់សូមសរសើរដោយស្មោះចំពោះចំណាត់ការរបស់ប្រមុខរដ្ឋាភិបាលដែលលោកបានសម្រេចដកកម្មគនត្រូលចេញក្នុងន័យដើម្បីកាត់បន្ថយភាពរញ៉ៃរញ៉ៃការចាយលុយទាំងក្នុងទាំងក្រៅធ្វើឲ្យរំខានធ្វើឲ្យលំបាកដល់អ្នករកស៊ីក៏ប៉ុន្តែឥឡូវនេះគាត់បានដាក់ការព្រួយបារម្ភថាពួកអដែងកម្មគនត្រូលដែលដកចេញពីព្រំដែនទាំងអស់នោះវាអត់ប្រកាសថាវាឈប់បយោលុយពួកគាត់ទេពួកនោះនឹងតាមប្រម៉ាញ់កុងតឺន័ររបស់គាត់និងតាមប្រម៉ាញ់ទំនិញរបស់គាត់ហើយមកទាលុយគាត់ដល់ឃ្លាំងតែម្ដងមានអ្នករ៉ូស៊ីនៅក្នុងចំណោមអ្នកកំពុងតែអង្គុយស្ដាប់យើងនេះតើមានអ្នកណាជាអាជីវករដែរទេមានអ្នកណាដែលជាអ្នករ៉ូស៊ីដឹកជញ្ជូនរត់ការកយដឹកជញ្ជូនណាទំនិញតែទេមានតែអត់ឬក៏ជាតកង់ឡានដឹកជញ្ជូនធំធំហ្នឹងក៏អញ្ចឹងដែរមានទេហើយអ្វីដែលយើងលើកនេះវាអាចជារឿងត្រឹមត្រូវដែរអត់គាត់បានសំណូមពរសុំឲ្យប្រមុខរដ្ឋាភិបាលគាត់បីតែបោចសក់ពួកអានេះឲ្យមែនតើបើចាត់ការវាកំទេចវាចេញពីមាត់ច្រកមកហើយសុំកុំឲ្យវាមកបញ្ចេញសកម្មភាពនៅក្នុងប្រទេសទៀតដដែលជាដដែលទេសម្ដេចនេះគឺជាសំណូមពរដ៏ពិសិដ្ឋរបស់បងប្អូនយើងខ្ញុំក៏មិនបានចាប់អារម្មណ៍រឿងហ្នឹងខំតែត្រេកអរថាវាអស់ពីនោះមកវាធូរស្រាលអត់ទេសម្ដេចលោកនៅខាងលើលោកនៅខ្ពស់លោកមើលឃើញតែជ្រុងនៅតាមមាត់ច្រកតែអាដែងមកទាដល់ឃ្លាំងអត់ដែរតែមកទាដល់ឃ្លាំងនេះវានៅតែតាមចម្រាញ់យកប្រាក់កាលនៅមាត់ច្រកវាមានមួយឆ្នាំបាន20លានដុល្លារចូលរត់អាច20លានទៀតចូលហៅប៉ៅឯកជនអាហ្នឹងកាលនៅមាត់ច្រកអានេះនិយាយនេះយោងតាមប្រសាសន៍របស់សម្ដេចទេតួលេខនេះតែដល់ឥឡូវវាលែងនៅមាត់ច្រកហ៎វាមកចាប់ផ្ដើមចូលនៅក្នុងស្រុកនេះចូលរត់សំបីតែ1ដុល្លារក៏អត់ដែរចូលក៏ប៉ៅ 100% តែម្ដងតែខ្ទង់ចំណាយរបស់អាជីវកម្មរបស់សហគ្រិនរបស់អ្នកវិនិយោគទុននៅតែដដែលទេសម្ដេចអើយនេះគឺជាការស្រែករបស់គាត់សូមឲ្យអង្គប្រុសប្រាជ្ញរបស់យើងមេត្តាជួយជម្រាបជូនទៅលោកនាយករដ្ឋមន្ត្រីឲ្យបានជ្រាបចំណុចនេះផងបលិសេដ្ឋកិច្ចសត្តដាលទូនីតិចជ្រោកមកតាមឃ្លាំងកម្មគនត្រូលនេះក៏ចឹងគេច្បាស់មិនរួចមួយគ្រឿងណាពួកគេមិនឲ្យរួចសំបីតែមួយគ្រឿងណាទេបងប្អូនគេនឹងចែកមុខសញ្ញាគ្នាទៅគ្រប់ទាំង8ផ្លូវជាតិចូលទីក្រុងភ្នំពេញផ្លូវជាតិលេខ1ផ្លូវជាតិលេខ2ផ្លូវជាតិលេខ3ផ្លូវជាតិលេខ4ផ្លូវជាតិលេខ5ផ្លូវជាតិលេខ6ផ្លូវជាតិលេខ7និងផ្លូវជាតិលេខ8
ពួកគេនឹងបង្កើតកម្លាំងមួយតាមចម្រាញ់យកហើយមិនអោយអញរើអីវ៉ាន់ឯងអញអត់នៅក្រៅស្រុកមែនហ่าអត់នៅមាត់ច្រកព្រំដែនមែនតែអញមានសិទ្ធិមើលក្នុងប្រទេសដែលចឹងចាំបាច់ត្រូវតែជូនលុយគាត់បើមិនចឹងគាត់រើគាត់រុះគាត់អញ្ចេះគាត់អញ្ចោះបង្កើតបញ្ហាលើកកំលួចដាក់កំកើតលុបចេញកំកើតអញ្ចេះវាដែលអញ្ចឹងយើងធ្វើម៉េចដូច្នេះក្នុងនាមអង្គប្រុសប្រាយរបស់យើងបើបានជាបំណាច់ថានឹងលើករឿងនេះជូនបងប្អូនជាអ្នករស់ស៊ីទៅហើយអ្នកខលមកអីខ្ញុំក៏អត់នឹកឃើញចំណុចនេះដែរអ្នកខលមកគឺជាអ្នករស់ស៊ីក៏ថាមានតែអង្គប្រុសប្រាយរបស់យើងទេទៅស្រ័យទៅក្រែងលោអាចជួយពួកគាត់បានក៏ដូចជួយដល់សម្ដេចហើយក៏អាចជួយដល់ប្រទេសជាតិហើយក៏អាចជួយទប់គ្នាជាមួយនឹង EBA របស់រុកនៅរឿងកន្លែងនេះគោលបំណងរបស់លោកនាយករដ្ឋមន្ត្រីការកាត់បន្ថយកម្លាំងសមត្ថកិច្ចការកាត់បន្ថយការចំណាយរបស់បណ្ដាក្រុមហ៊ុននាំចេញនាំចូលនៅស្រុកខ្មែរគោលដៅរបស់លោកគឺចង់ជួយឧបត្ថម្ភទុនដោយប្រយោលទៅដល់អ្នករស់ស៊ីដើម្បីអីដើម្បីឲ្យគ្នាមានប្រាក់តម្កល់សម្រាប់ត្រៀមដំឡើងប្រាក់ខែឲ្យកម្មកររៀងរាល់ឆ្នាំពីព្រោះរដ្ឋាភិបាលបានសន្យាជាមួយកម្មករអត់មានអាក់ខានមួយឆ្នាំណាទេណាឆ្នាំណាក៏ត្រូវតែឡើងរៀងរាល់ឆ្នាំមែនដែរទេរួចបើសិនជាប្រាក់ចំណេញរបស់ថៅកែរបស់ក្រុមហ៊ុនទាំងអស់នោះវាអត់ចំណេញបានឲ្យគ្រាឡើងអ្ហ្មងពេលណាថៅកែវាឡើងអត់បានរដ្ឋយើងទៅគៀបសង្កត់ថាត្រូវតែឡើងចឹងវាមានតែបិទរោងចក្ររត់ចោលពេលណាគេបិទរោងចក្រឈប់ធ្វើការនៅស្រុកខ្មែរនោះហើយគឺជាគោលបំណងរបស់អាមសៀសំណាងស៊ីអ្នកបើនៅតែនេះនោះហើយគឺជាគោលបំណងរបស់អឺរ៉ុបនោះហើយគឺជាគោលបំណងដែលគេចង់ដក EBA ពីយើងអញ្ចឹងហើយបានជារដ្ឋាភិបាលលោកត្រៀមលោកត្រៀមក្បាច់ប្រយុទ្ធហើយស្រេចតែអាក្បាច់ប្រយុទ្ធនឹងខ្លាចវាអត់មានប្រសិទ្ធភាពអាធំចំណុចនេះឯងអ្នករស់ស៊ីទាំងអស់លោកស្រឡាញ់សម្ដេចណាស់លោកគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅលោកនឹងស្រែកតាមណាមានតែខលមកអាតាសវណ្ណឯងថាមានតែអាតាសវណ្ណឯងមានតែបងសវណ្ណឯងទីស្រែកបានខ្ញុំជឿទុកចិត្តថាបងឯងប្រកាសជាស្រេចខ្ញុំថាអត់អីទេស្រេចប៉ុណ្ណឹងស្រេចជេសំនឹងស៊ីហុយជុកអញខ្លាចផងរឿងនិយាយរឿងការពិតចាំបាច់ត្រូវតែលើករឿងនេះវានឹងទៅច្រកនឹងកន្លងមកវាមានកម្លាំងចល័តរបស់គេរួចទៅហើយនៅក្នុងផ្ទៃប្រទេសនេះមានរួចហើយតែដល់អាកម្លាំងដែលវាដកថយពីព្រំដែនមករាប់រយអ្នកនោះវាបានអីជ្រះជ្រាំវានឹងមកបង្កើនដល់គោះលុយគេនៅក្នុងប្រទេសឃ្លាំងបញ្ហានៅក្នុងឃ្លាំងនៅមានរឿងមួយទៀតអាជីវករនោះក៏បានស្នើសុំឲ្យយើងលើកពីរឿងបញ្ហាស្ថាប័នកយនៅអគ្គនាយកអគ្គនាយកឋានកយរាល់ថ្ងៃនេះអាធំជាងគេនៅកណ្ដាលទីក្រុងភ្នំពេញគាត់ថាតំណែងគាត់បង់ពន្ធ 100% គ្រាន់តែលិខិតស្នាមចេញពីអាប្រូកយហ្នឹងបើអត់មានពី400ទៅ500ដុល្លារចេញអត់រួចអត់និយាយរឿងតំណែងហ្នឹងខុសទេណាត្រឹមត្រូវប្រកាសបង់ពន្ធត្រឹមត្រូវហើយបើថាមិនចាយលុយប៉ុណ្ណឹងទេចេញអត់រួចទេមិនថានាំចេញមិនថានាំចូលតើពិតដែរទេលោកប្រធានកយគុណញឹមបើគប្បីអាចឆ្លើយតបបានគួរតែឆ្លើយតបទៅនេះមិនមែនជាការចោទប្រកាន់ទេជាសំណួរ
វាតាក់ទងទៅនឹងដូចគ្នាបើអស់លោកមេត្តារដ្ឋជួយឧបត្ថម្ភទុនដល់អ្នករស់ស៊ីហើយឥឡូវអស់លោកដែលជាមន្ត្រីស៊ីប្រខែរដ្ឋគប្បីជួយលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនរបស់លោកដើម្បីរួមគ្នាប្រយុទ្ធជាមួយអឺរ៉ុបដើម្បីរួមគ្នាប្រយុទ្ធជាមួយ EBA តើបានដែរអត់បើមិនហ្វ្រីឲ្យគេទេថយមកត្រឹមតែមួយច្បាប់នៅសល់ត្រឹម100អីគេមិនថាទេ400ទៅ500ដុល្លារលិខិតស្នាមមួយស្លឹកគ្រាន់តែចង់បានហត្ថលេខារបស់មេកយមួយដើម្បីឲ្យអនុញ្ញាតឲ្យតំណែងរបស់គេនាំចូលមកដោយស្របច្បាប់តំណែងគេបញ្ជាក់ទៀតថាតំណែងបងពុនគ្រប់100%អត់លើអត់ខ្វះត្រឹមត្រូវត្រូវចំណាយបែបនេះតើរឿងនេះពិតតែអត់បញ្ជាក់ម្ដងទៀតមិនមែនខ្ញុំចង់ចោតប្រកាន់ទេអាជីវករនោះគេចោតប្រកាន់ហើយអ្នកដែលបានខលមកខ្ញុំគេចោតប្រកាន់ណាតែសម្រាប់ខ្ញុំអត់ប្រើពាក្យចោតប្រកាន់ទេខ្ញុំសុំប្រើពាក្យត្រឹមថាតើរឿងនេះប៉ិតឬមួយក៏មិនប៉ិតបើមិនប៉ិតវាជារឿងល្អតែបើប៉ិតតើលោកអាចបំបត្តិអានឹងចោលបានអត់បំបត្តិចោលបើមិនបំបត្តិបានទេសុំត្រឹមតែឲ្យវានៅទូចមួយទៅល្មមសំរុំគេអាចយកបានវាក៏ជាភាពត្រត្រង់មួយអង្គភាពលោកនឹងคล้ายទៅជាអង្គភាពគំរូមួយដើម្បីជួយដល់រាជរដ្ឋាភិបាលតែអស់លោកត្រូវបាត់បង់ប្រាក់ចំណូលផ្ទាល់ខ្លួនខ្លះខ្លះចឹងទៅណាមិនដែរកុំមែននិយាយហ្នឹងតែអាតាសវណ្ណហ្នឹងនិយាយអាងវាធ្លាប់ធ្វើកើយអាបើវាធ្លាប់មែនតែទោះយ៉ាងណាខ្ញុំនៅតែរក្សាពាក្យដដែលថាខ្ញុំអត់ចោតប្រកាន់លោកទេទោះជាអ្នកខលមកនោះបានចោតប្រកាន់លោកទៅហើយអង្គភាពលោកទៅហើយតែខ្ញុំសុំប្រើពាក្យត្រឹមថាប៉ិតឬមួយក៏មិនប៉ិតអ្នកនាំពាក្យអង្គភាពក៏ឲ្យកប់បីតែចេញសេចក្តីថ្លែងការណ៍មកបបាក់ណាណាបងប្អូនណាខ្ញុំយល់ថាបងប្អូនត្រូវការលុយតែវាយូរមកហើយហេច្រើនហើយហេដូចជាមានកົບកົບគ្រាហ្នឹងមិនដឹងជាម្នាក់ម្នាក់ហ្នឹងមានប្រហែលសែនប្រហែលម៉ឺនប្រហែលលានកົບកົບគ្រាហើយតើហេបធូរដៃជួយរត់ជួយជាតិយើងបានអត់មិនឲ្យលោកយកលុយលោកទៅជួយកុធបផាទេគ្រាន់តែជួយកាត់បន្ថយកន្លែងនឹងមួយណាលោកបានផ្ដាល់គេហៅថាខ្ញុំប្រើពាក្យម៉ាត់លោកជាកុយលោកអាចយល់លោកបានរួមចំណែកឧបត្ថម្ភទុនដល់អ្នកវិនិយោគទុននៅស្រុកខ្មែរគ្រប់ទាំងអស់លោកបានបន់ច្រើនណាស់អា EBA ហ្នឹងវាស្ទើរតែ 100% ទៅហើយបងប្អូនសញ្ញាដែលថាអត់ហ្នឹងវាភាគរយតិចណាស់ដែលថាវាមិនដកអញ្ចឹងហើយបានជារដ្ឋាភិបាលរបស់យើងត្រៀមគប់យុទ្ធសាស្ត្រទាំងអស់ដើម្បីទប់យើងក៏បីអានមិនមែនតែកុយមួយទេនៅមានរឿងច្រើនទៀតនៅមានរឿងច្រើនទៀតដែលតាក់ទងទៅនឹងគេនាំចេញនាំចូលសម្លៀកបំពាក់គេនាំចេញនាំចូលគ្រឿងបរិក្ខារអេឡិចត្រូនិកគេនឹងចេញនាំចូលនេះនោះសពសពសារពើអានឹងគេហៅថាម៉េចគេហៅថានាំគ្នាជួយកាត់បន្ថយចំណាយដើម្បីបង្កើនចំណូលអានឹងទើបយើងឈ្នះពួកអាដែងអឺរ៉ុបនឹងបានពីព្រោះប្រមុខរដ្ឋាភិបាលរបស់យើងលោកបានស្រែកទៅហើយមិនអាចលេបវិញបានទេទឹកមាត់របស់លោកបានស្ដោះចេញបាត់ហើយអត់អាចទៅទៅលឹកចង្គង់លេបយកទឹកមាត់នឹងមកវិញទេគាត់ស្ដោះថាម៉េច
លោកបានថ្លែងដោយចំហឡើងចង់5ចង់10ដងណាថាលោកដាច់ខាតមិនលុតជង្គង់សុំអង្វរចុះចាញ់បរទេសណាទេមកបងចាំអត់ចាំការបដិញ្ញាចិត្តរបស់អ្នកដឹកនាំប្រទេសយើងអត់ការបដិញ្ញារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែម្នាក់វាគឺជាការបញ្ញារបស់ខ្មែរមនគរមែនអត់ហើយយើងជាខ្មែរនេះអស់លោកដែលជាមន្ត្រីនេះមិនក៏មិនជួយលោកខ្លះទៅអ្វីដែលគួរគប្បីជួយបានជួយទៅហ៎ហ៎ខ្ញុំអត់បានសុំលោកយកទៅនិយាយនឹងដើម្បីសុំលុយលោកយកមកចាក់សាំងឡានខ្ញុំមែនទេអត់អត់ចង់បានពីលោក1ដុល្លារណាសោះឡើយតែចង់ឲ្យលោកជួយបញ្ហាហ្នឹងបានដែរទេបងប្អូនឯកភាពអត់ចំពោះសំណពរដែលយើងលើកអំបញ្ញមិញនេះហាវាចឹងហ៎បងប្អូនណាវាចឹងហ៎ហើយអារឿងនៅរឿងមួយទៀតរឿងមួយទៀតអាហ្នឹងក៏មានអ្នកអ្នកគេឈឺឆ្អាលគេក៏សុំស្នើឲ្យយើងលើកដែរអានឹងចង់ពង្រៀនអាមសៀសំរងស៊ីកុំភ្លើពេកអាចេះលើកអញ្ចឹងអញ្ចឹងណាអាឆាំឆាន់នីក្តីអាសុនតារាក្តីអាឡុងអាឡាំងក្តីបើឯងឆ្លាតណាឯងជួយលើកអញ្ចឹងអញ្ចឹងអញនឹងជួយសេះអត្តបទឯងអញនឹងស្រែកថាជាយោឯងឆ្លាតមែនឯងចេះប្រឆាំងមែនតែអត់ចេះប្រឆាំងអញ្ចឹងផងនោះហើយប្រឆាំងរបៀបអញ្ចឹងគេហៅថាប្រឆាំងជួយប្រទេសជាតិតែប្រឆាំងរបៀបពួកឯងគេហៅថាប្រឆាំងអាបំផ្លាញជាតិហើយទាញស្រុកខ្មែររហូតតែធ្លាក់នរោចរហូតតែកើតសង្គ្រាមហើយទាញស្រុកខ្មែររហូតតែទៅលីប៊ីស៊ីរីអាហ្វហ្គានីស្ថានអ៊ីរ៉ាក់អ៊ីរ៉ង់វ៉េណេស៊ុយឡាហើយទីឡានទីសរអញ្ចឹងអានិយាយលើកឧទាហរណ៍នេះមិញរឿងកាន់ខនត្រូលនេះ1រឿងកយនេះ2មិញយើងលើកជាឧទាហរណ៍ទេថានេះគ្រាន់តែជាចំណុចទូចមួយនៅរាប់រយរាប់ពាន់បញ្ហាទៀតតួយ៉ាងដូចជាហើយយើងលើកមួយទៀតពីរឿងបញ្ហាលោកនាយករដ្ឋមន្ត្រីលោកក៏មានគោលនយោបាយមួយលុបបំបត្តិអតីតស្ថាប័នកម្រិតថ្នាក់ស្រុកបណ្ដាការិយាល័យនៃក្រសួងមន្ទីរមួយចំនួនណានោះដែលគិតថាវាមិនគប្បីនៅតាមស្រុកទេដល់អង្គប្រប្រាយយើងលើកចឹងអាមន្ទីរតាមស្រុកនឹងស្មៅពត់ក្បាលគ្មានអាចកែណាធ្វើការគ្មានអាចកែណាធ្វើនៅថែទាំទេលោកក៏បានសម្រេចថាលុបចោលមួយចំនួនទុកតាការិយាល័យណាដែលចាំបាច់ទេថ្នាក់ស្រុកអានឹងដើម្បីអីគឺដើម្បីកាត់បន្ថយខ្ទង់ចំណាយរបស់រដ្ឋាភិបាលខ្លួនឯងតែម្ដងដើម្បីឲ្យរដ្ឋាភិបាលនេះវាមានកញ្ចប់លុយមួយសម្រាប់ឧបត្ថម្ភទុនទៅប្រយុទ្ធគ្នាជាមួយអឺរ៉ុបគោលដៅនៅតែមួយទេគោលដៅរបស់រដ្ឋាភិបាលគឺប្រយុទ្ធទៅលើ EBA នេះឯងឯឡើយមានយុបល់ច្រើនគ្នាក៏បានខលមកដែរនឹងគាត់ខលមកតែម៉េចឯងគាត់ថាសុំអង្វរឲ្យរដ្ឋាភិបាលលុបចោលឋានៈទីប្រឹក្សាដែលនៅទូទាំងប្រទេសនេះជុំវិញក្រសួងស្ថាប័នខេត្តក្រុងរាជធានីទាំងអស់នេះលុបចោលបានតែទេទីប្រឹក្សាឋានៈស្មើនេះឋានៈស្មើនោះចំណុចនេះសំខាន់ណាសម្ដេចអស់លុយច្រើនណាអស់លុយច្រើនណាខ្ញុំស្ដាយលុយហ្នឹងនិយាយត្រង់លុបចោលបងលុបចោលហើយរក្សាទុកតែមន្ត្រីកម្រិតថ្នាក់ណា
ថ្នាក់នាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីឲ្យត្រូវតែរក្សាសមត្រឹមតែតិចតួចបាទអាទីប្រឹក្សាហ្នឹងអាទីប្រឹក្សាឋានៈស្មើនេះស្មើនោះខ្ញុំមិនចង់ហែកហួរអស់ទេព្រោះរឿងនេះខ្ញុំដឹងច្បាស់ដឹងច្បាស់ច្បាស់ដូចបាតដៃព្រោះខ្ញុំរស់នៅក្នុងសង្គមនេះ40ឆ្នាំហើយតែបើក្រុមប្រឹក្សាទុកចោះទុកចោះបាទខ្ញុំយល់ពីការលំបាកនៃការបង្កើតក្រុមប្រឹក្សាដើម្បីត្រួតត្រងដើម្បីជួយដល់បណ្ដាមន្ត្រីមួយចំនួនដែលមានគុណបំណាច់ជាមួយប្រទេសជាតិឲ្យគាត់បានជ្រោះឲ្យស្រួលផងនិយាយនេះមិនមែនខ្ញុំទៅចំណែនថាំងខ្ញុំអត់បានធ្វើទីប្រឹក្សាខ្ញុំអត់បានធ្វើក្រុមប្រឹក្សាអីមិនមែនទេខ្ញុំស៊ីប្រាក់តែខ្ញុំបាន40ម៉ឺនមួយខែដែរថ្ងៃមិញទៅបើកមួយឆ្នាំគត់ទៅបើកបាន4លានជិតមួយឆ្នាំ10ខែបាក់ខែខ្ញុំទៅបើកម្ដងលុយអាដ្រេតខ្ញុំបានថ្ងៃមិញនោះយកលុយមកគ្រាន់គេលោតេញមន់ខ្វាយទៀខ្វាយអីសែនចូលឆ្នាំគេទៅបើកថ្ងៃមិញបាន4លានបាទ10ខែបានទៅបើកម្ដងលុយអាដ្រេតតាសវណ្ណលុយកយហូដលេតែបងប្អូនយល់ពាក្យទីប្រឹក្សាទីប្រឹក្សាច្បាយខេត្តទីប្រឹក្សាអគ្គនាយកនេះទីប្រឹក្សារដ្ឋមន្ត្រីឋានៈស្មើអនុរដ្ឋលេខាធិការទីប្រឹក្សាអដែងឧបនេះឧបនោះសម្ដេចនេះសម្ដេចនោះឋានៈសត្វតារដ្ឋលេខាធិការឋានៈសត្វតាដល់ខ្លះឋានៈដល់រដ្ឋមន្ត្រីក៏មានដែរហើយអាទីប្រឹក្សានឹងវាមិនមែនទីប្រឹក្សាតែកដាស់ហើយណាអាកដាស់ទីប្រឹក្សានោះវាចេញជាវាវត្តមួយរឿងមើលកន្លែងនេះឥឡូវមិនបាច់បិទចោលទេអាទីប្រឹក្សាហ្នឹងតែសុំអាទីប្រឹក្សាហ្នឹងឲ្យវានៅជាកដាស់ទៅបានទេតែកុំឲ្យចេញជាលុយបានអត់ចេញជាប្រាក់ខែសម្រាប់ទីប្រឹក្សាហ្នឹងអាហ្នឹងក៏បានដែរសុំអញ្ចឹងក៏បានដែរចេញច្រកនឹងវិញមើលហើយយកទីប្រឹក្សាយកទៅបិទយកទៅបិទថ្ងៃបោះកាតវិសិទ្ធមួយបិទថ្ងាសដល់ស៊ីកាទៀវឲ្យវាលយព្រោះវាចង់លយអាខ្លាចិនកាត់ទៅជោគទេតែវាទីប្រឹក្សាឋានៈរដ្ឋអរិញស្អីអនុរដ្ឋលេខាធិការរដ្ឋលេខាធិការក៏មានដែរវាអ្នកវាជាអ្នកមានលុយតកែកាត់ជោគតកែលោនេះសាកអាខ្លះតកែឡានដឹកបញ្ជូននេះបានណាអឺអានឹងខ្ញុំថាវាក៏ជាខ្ទង់មួយដែលរដ្ឋាភិបាលលោកអាចកាត់បន្ថយបានអាក្បាលតម្រៃកតុយកតោនេះអានេះធ្ងន់ណាធ្ងន់ណាបងប្អូនធ្ងន់ជាងអាការិយាល័យតាមស្រុកទៀតណាការិយាល័យតាមស្រុកក៏បើប្រៀបផមកជាមួយនឹងបរិមាណចំណាយថវិកាទៅលើប្រាក់ខែរបស់អស់លោកទីប្រឹក្សាហ្នឹងសឹងតែ1គុណជា100ដងបើសិនជារដ្ឋាភិបាលលោកយកបញ្ហាយើងទៅពិចារណាកាត់ចោលឬបើថាឥឡូវបើចូលតែមានហើយមានហើយកុំកាត់តែផ្ដាច់វិវត្តចោលទីប្រឹក្សាទាំងអស់នោះនឹងគ្មានប្រាក់វិវត្តទេតែមានឋានៈមិនដែរបងប្អូនអាមានឋានៈមិនបាច់យកលុយបានអត់ហ៎ហ៎សុំសួរយោបល់បងប្អូនតិចទៅរួចទេអានោះយើងបើសិនតែយើងខ្ញុំទំនឹកឃើញមិញណាឥឡូវបើកាត់ចោលទៅវាអាក្រក់មើលពេកមិនទេបងប្អូនឲ្យវានៅតដែលឋានៈវាទូនទីវាឲ្យវានៅតែកុំឲ្យប្រាក់ខែវាកុំឲ្យវាវត្តវាមុខងារសាធារណៈកុំយកអានឹងយកទៅគិតលុយឲ្យវាកុំបើកចេញពីអរិញរតនាគារជាតិហើយយកទៅហើយយកកដាក់អានឹងយក
យកតែបាត់ថ្ងៃទៅតែវាអត់វាអត់អស់លុយជាតិមិនដែរបងប្អូនបើសិនជាយើងចេញអាចេញទៅជ្រក់ហ្នឹងណាមិនដែរណោះអូមកបានអញ្ចឹងមួយទៀតខ្ញុំជឿថាសម្ដេចនាយកប្រកាសជាសុបាយចិត្តសុបាយចិត្តហ្នឹងខ្ញុំអត់ទាន់និយាយដល់ពុនដាខ្ញុំអត់ទាន់និយាយដល់កយចំណូលកយទៀតណានៅមានរឿងច្រើនណាខ្ញុំដឹងរឿងច្រើនណាតែកុំអាលលើកមួយមួយខ្ញុំច្រើនពេកវល់ស្ដាប់មិនទាន់ទេកញ្ចប់ចំណូលរបស់ជាតិយើងនៅមានចន្លោះដើម្បីបង្ហូរចូលមកច្រើនទៀតពេលពួកវាមានកន្លែងធ្លាយអត្តយោតយោដែលវាហូរចូលមកថងជាតិយើងណាវាមានកន្លែងធ្លាយហើយខ្ញុំប្រាប់កន្លែងណាធ្លាយកន្លែងណាធ្លាយកន្លែងណាគួរបិទភិតកន្លែងណាគួរទុកឲ្យវាធ្លាយខ្លះកន្លែងណាធ្លាយធំប៉ុន្មានធ្លាយមធ្យមប៉ុន្មានធ្លាយតូចប៉ុន្មានទាំងទាំងអស់ហើយដឹងហ្នឹងមិនមែនដឹងស្មានទេណាបងប្អូនអត់ទេអត់ស្មានទេហ៊ានប្រឈមមុខជាមួយតុលាការកុំលេងសើចជាមួយខ្ញុំហ่ะតែយើងមិនចោតជាលក្ខណៈបុគ្គលយើងមិនចោតជាលក្ខណៈអង្គភាពណាឲ្យវាលេចអាចលេចនោមទេណាយើងគ្រាន់តែលើកក្នុងលក្ខណៈជួយជាយោបល់និងកែលម្អគ្នាដូចជារឿងកុយរឿងការគ្រប់គ្រងអីចឹងដែរហើយខ្ញុំគិតថានៅមានភាគីអស់លោកដែលខលមកខ្ញុំខ្ញុំសុំចិត្តលោកវិញគ្រប់ក្រុមហ៊ុនគ្រប់អ្នករដ្ឋការទាំងឡាយបងប្អូនដែលជាភិក្ខុអ្នកដែលត្រូវខាងកម្មគ្រប់គ្រងឬក៏ខាងស្ថាប័នណាផ្សេងៗដែលទៅគុកច្បាច់បងប្អូនខុសច្បាប់សូមមេត្តាជួយឆ្លៀតថតជារូបភាពផ្ញើមកអង្គប្រុសប្រាជ្ញជាងផងខ្ញុំនឹងយកមកផ្សាយជូនម្ដងទៀតអស់លោកដែលរងការគាបសង្កត់ពីស្ថាប័នរដ្ឋទាំងឡាយទាំងពួងដោយអយុត្តិធម៌ហើយដែលលោកគិតថាមិនគួរណានឹងចាយសោះសូមថតជារូបភាពបើគួរឲ្យប្រសើរនឹងប្រពៃបំផុតជាវីដេអូតាមនាទីក៏បាន2នាទីក៏បានធ្វើម៉េចឲ្យចំសាច់រឿងហ្នឹងហ្មងហើយបោះតាម Telegram ឲ្យខ្ញុំមកខ្ញុំនឹងជួយអស់លោកជួយអស់លោកនេះគឺមិនមែនជួយសម្រាប់អស់លោកឯងម្នាក់ពីរនាក់ហ្នឹងទេគឺជួយដល់លោកនាយករដ្ឋមន្ត្រីលោកនៅខ្ពស់ណាស់លោកនៅឆ្ងាយណាស់លោកមើលអត់ឃើញអារឿងក្រោមតុកំពេចកំពុកអស់ហ្នឹងទេតែអស់លោកអាចផ្ញើមកអង្គប្រុសប្រាជ្ញយើងបាននីតិយើងធានាថានឹងយកមកចាក់អញ្ចឹងចាក់នេះបងប្អូនឃើញខ្ញុំចាក់ខ្ញុំមានលទ្ធភាពចាក់វីដេអូចាក់រូបភាពចាក់សំឡេងម៉ាក់អេមនិយាយរឿងម៉ាក់អេមអញ្ចឹងបងអូខេពួកយើងអត់ចង់និយាយដោយអារបៀបគេថាវ៉ានេះនិយាយគ្មានផុសតាំងគំនិតអីផងប្លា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 និយាយឲ្យតពួកទូគេប្តឹងឯងយកទៅញាត់គប់ណារឿងនេះគេប្តឹងងាប់ហ៎លេងបានទេអញ្ចឹងបានថាឲ្យរៀងប្រយ័ត្នប្រយែងតិចអញ្ចឹងបានថាបងប្អូនបើចង់ឲ្យខ្ញុំបាទជួយអាហ្នឹងតោះឲ្យបងប្អូនជួយខ្លួនឯងដែរតែយើងជួយជាតិទាំងមូលណាហ្នឹងណាខ្ញុំនៅតែចង់ជួយប្រទេសជាតិនេះឲ្យអាចប្រយុទ្ធគ្នាជាមួយនឹងមិនមែនតែប្រយុទ្ធគ្នាជាមួយនឹងអាមេរិកមរៀលសាន់ម៉ាក់ស៊ីទេប្រយុទ្ធគ្នាជាមួយ EVA ជាមួយអឺរ៉ុបខ្ញុំអាណិតសម្ដេចនាយករដ្ឋមន្ត្រីលោកសៃថាលោកមិនចោះចាញ់ការគៀបសង្កត់របស់បរទេសណាអញ្ចឹងយើងក៏ជួយជ្រោមគាត់ដែរណាចំណុចណាយើងអាចជួយបានយើងនាំគ្នាជួយទៅមែនទេបងប្អូនអើមុខមាត់ប្រទេសយើងតាណាមុខមាត់ប្រទេសយើងទេណា
អ្នកបងប្អូនអ្នកខ្ញុំមានសម្លេងរបស់លោកម្នាក់គាត់អាយុច្រើនជាងខ្ញុំគាត់ថាគាត់អាយុសកលសម្តេចនាយករដ្ឋមន្ត្រីហើយគាត់នៅអាមេរិកយោបាទគាត់នៅអាមេរិកគាត់ខលមកខ្ញុំហើយគាត់ថាគាត់ខំប្រឹងរលេខទូរស័ព្ទខ្ញុំទាំងប្រហែលចង់មួយឆ្នាំហើយតាបាទមើលសិនចាំតិចខ្ញុំ play ជូនបងប្អូនអញទៅណាទៅដូចជាមាននៅទីនេះខ្ញុំនឹង play ជូនបងប្អូនស្ដាប់អ្នកអាមេរិកតែគាត់ខលមកគាត់ខលរឿងនយោបាយអ្នកអាមេរិកទេគាត់ចង់ឲ្យសម្លេងរបស់គាត់បានលាន់ឮទៅដល់ប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសផងខោពីអាមេរិកមកមនុស្សតាមមិនធម្មតាក៏ស្អប់សែនរងស៊ីណាមកហូតទៅវត្តចាស់កាត់បន្ទប់កាត់ព្រីមកហូតមកដល់ទុំដែន
ឃើញអស់ហើយប្រែតអីនេះតែធ្វើបាបកម្មទីដល់ក្រោយមកទៀតខ្ញុំជាជាមនុស្សស្រះកែវពីរចូលមកស្រះកែវពីរខ្ញុំក្រោយមកខ្ញុំបានប្រពន្ធចូលមកខោតាបានកូនមួយដល់ក្រោយមកទៅក៏ខ្ញុំមកអាមេរិកនេះឆ្នាំ198686មកគាត់យូរដែរចេញចេញទៅនៅអាមេរិកខ្ញុំជាជាសពមកសពយ៉ាងបើខ្ញុំអត់ទងជាពីព្រោះខ្ញុំនឹកឃើញខ្ញុំកាន់សច្ចៈមួយគាត់សរុបសេចក្តីទៅគឺគាត់ចង់និយាយថាគាត់នៅអាមេរិកគាត់រងគំនាបយ៉ាងខ្លាំងពីពួកអាមេសៀសំរាំងស៊ីធ្វើបាបគាត់ណាគេបង្ខំគាត់ឲ្យចូលរួមនយោបាយជាមួយនឹងបកប្រឆាំងគាត់មិនព្រមបាទគាត់មិនព្រមអញ្ចឹងគេធ្វើបាបគាត់គេទេឌីលគាត់គេមើងងាយគាត់ទៅណាគេពេបគាត់អីចឹងណានេះគាត់និយាយរឿងអញ្ចឹងឯងបាទហើយមានអាក្អូនមួយនោះអាណាឯងឈ្មោះស្អីគេមនុស្សសម្ញស្អីគេសរសេរខ្មែរគ្នាមិនត្រូវផងណាបានសម្រាក់ទៅគេថាអត់វិជ្ជាស្អីស្អីធនធានខ្មែរប្រឆាំងធនឯងនេះដែលដាក់ឈ្មោះមនុស្សសម្ញម្នាក់ហ្នឹងហើយឯងទៅដើរតាមសំរាំងស៊ីសំបីតែឯងសរសេរអក្សរខ្មែរក៏សរសេរមិនត្រូវមើលឯងនិយាយត្រង់បើអាមនុស្សសម្ញម្នាក់ឯងរៀនអូនអាយរៀនមកណាទីប្រមាណអូនមើលអញសំណេះសំណាលលេងបន្តិចមើលអារបတ်អាទីសេងបាត់ហើយអាទីសេងវារវល់ប្រហែលជាវារវល់ទៅស្ដាប់អរិញនេះវារវល់ទៅស្ដាប់អរិញណាអាទីសរៃពួកអាពួកហ្នឹងអញ្ចឹងណារៀនមកណាទីម៉ាណាអូនឯងសេខ្មែរមិនត្រូវហើយមកក្អេងក្អាងនៅកន្លែងអង្គប្រុកប្រាជ្ញយើងនេះសឹកតែឲ្យអញនឹងបើគ្រាន់បើទេចុះទៅមើលព្រៃផ្ទាល់ទៅអីណាស្អីណាហើយវាថៃហើយឯងនឹងវាថៃវាជិះក្បាលអីឯងហើយរស់ស៊ីអីគេរាល់ថ្ងៃហើយអាយុប្រមាណហើយហើយកើតចេញមកពីរុនឈើឬមួយក៏ឯងកើតចេញមកពីស្អីមកហើយតែឯងមានដង្ហើមដកហើយតែឯងមានអរិញណែទូរស័ព្ទ smartphone លេង Facebook ជាមួយអញហ្នឹងឯងបានពីណាមកអាហ្នឹងឬមួយក៏ឯងទៅប្លន់គេមកឬមួយក៏ឯងបានដោយញើសដោយឈាមដោយប្រាក់ខែរបស់ឯងដោយការងាររបស់ឯងអាមនុស្សសម្ញតែម្នាក់នេះខ្ញុំទឹមកលែកឃើញវានេះអានេះបែបមិនដែរមកហើយនេះមនុស្សសម្ញម្នាក់នេះហើយចេះទេបើសិនជាឯងពិតជាស្នេហាជាតិមែនឯងស្រឡាញ់សំដាំងស៊ីមែនឯងចេញឃ្លីបមកដូចអញ្ចឹងមកណាអូនណាចេញមកហើយឯងបកស្រាយទៅណាឯងបញ្យលប្រាប់មហាជនឯងបញ្យលប្រាប់ប្រជាពលរដ្ឋឲ្យយល់អំពីសេចក្តីទុក្ខវេទនារបស់ប្រជាជននៅកន្លែងណាកន្លែងណាកន្លែងណាយើងមិនខាត់ឯងទេអូខេសសេរអត់ទៅមកវាអត់ចេះអើវាអាណិតឯងអញ្ចឹងបានថាអញដឹងតើឯងសសេរអត់ត្រូវដែរតាតសេខ្មែរតសេអសរខ្មែរមិនត្រូវជ្រុងផងមិនត្រូវអក្ការវិរុទ្ធនៃភាសាជាតិរបស់ខ្លួនផងតើឯងប្រឹងស្រែកតើឯងនឹងស្នេហាជាតិសម្បើមណាស់អាអូនណាបើអូនឯងគិតថាចង់ស្រឡាញ់ជាតិស្នេហាជាតិអាអូនឯងគប្បីស្រឡាញ់ខ្លួនឯងសិនយល់ដែរទេបើឯងគិតថាការចូលមកខមមិនរបស់ឯងនៅក្នុងសូរបស់អ៊ំនេះគិតថានេះហើយគឺជាស្មារតីស្នេហាជាតិរបស់ឯង
នេះហើយគឺជាស្មារតីជួយជាតិរបស់ឯងឯងកប់បីជួយបង្រៀនខ្លួនឯងឲ្យចេះសរសេរអក្សរខ្មែរឲ្យបានត្រូវជ្រុងសិនចេះឲ្យច្បាស់បើបានរៀនចេះដល់ចិនដល់អង់គ្លេសដល់យួនដល់ថៃទៀតរឹតតែប្រសើរហើយពេលនោះពេលណាឯងជួយខ្លួនឯងបានល្អហើយចាំឯងចង់ជួយដល់អ្នកដទៃជាពិសេសឯងចង់ជួយជាតិបើខ្លួនឯងមិនទាំងស្រឡាញ់ខ្លួនឯងផងតើឯងមកស្រឡាញ់អ្នកដទៃយ៉ាងណាខ្លួនឯងសរសេរអក្សរខ្មែរខ្ជិលរៀនធ្វើបាបតែខ្លួនឯងហើយឯងមកស្រឡាញ់ជាតិយ៉ាងម៉េចឯងមកជួយជាតិឯងបានដោយរបៀបណាណាអូនណាយល់ដែរទេមានណាទៀតអត់ដែរអញ្ចឹងណាបងប្អូនណាខ្ញុំអាណិតទេនិយាយដោយស្មោះត្រង់ខ្ញុំឃើញកូនខ្មែរយើងអញ្ចឹងខ្ញុំអាណិតខ្ញុំមិនស្អប់គាត់ទេតែបើគួរឲ្យស្អប់នោះគឺអាទីសេងវិញទេអាទីសេងអានេះមនុស្សចេះវាទៅសេះសោកខ្មែរកម្រខុសហ่ะហើយលឿនហើយរហ័សទៀតអានឹងគួរតែខឹងវាតែដូចក្មួយអំបាញ់មិញនេះក្មួយសាមញ្ញហ่ะគាត់ថាក្មួយសាមញ្ញអញ្ចឹងចុះអានេះគាត់ថាគាត់ទៅសេះអសរខ្មែរយើងជាខ្មែរអានអសរគាត់អានមិនដាច់ផងអានមើលវាអត់យល់មិនថាមិនដាច់ទេអត់យល់អត់ដឹងថាគាត់ចង់និយាយថាម៉េចផងហើយធ្វើម៉េចទៅហើយក៏គាត់ជួនទៅបង្អាប់បង្អោននេះគាត់ណាហ្នឹងហើយខ្ញុំសង្ឃឹមថាក្មួយនឹងប្រឹងរៀនសូត្រណាក្មួយប្រឹងប្រឹងសរសេរបាទប្រឹងសរសេរប្រឹងសរសេរឲ្យត្រូវបើឯងចង់មើលអក្ខរាវិរុទ្ធដែលត្រូវអញហ៊ាននិយាយថាអញសរសេរផុសនៅក្នុង Facebook របស់អញ 99% ត្រូវមិនហ៊ានថា 100% ទេសោះខ្មែរឯងចូលទៅក្នុងអីនេះ account ខាន់សវណ្ណអញផុសថ្ងៃឡើងអញ្ចឹងទៅអញងើបប្រទេសឡើងអត់កែធ្វើអញចិត្តតែផុសឆោះផុសជាអត្តបទជួនក៏ខ្លីជួនក៏វែងជួនក៏ប្រជុំឯងចូលមើលទៅហើយឯងរៀនសូត្រតាមអញណារៀនសូត្រតាមអសណាគេសេហ្មិចសណាអញគេសេហ្មិចឯងគេសេហ្មិចអញចេះអញចោះគេសេហ្មិចអញ្ចឹងណាគេហេងវិណាគាត់ថាជួបអាឆ្កែទៀតណាគេឆ្កែអូនណាតែចង់ឲ្យណាគេហ្នឹងថ្ងៃនេះយើងហើយអាទីសេងឃើញវាសរសេរថោកទៀតនឹងខុសតញយខ្ញុំកែវាពីរបីដងហ្នឹងវាដាក់ស្រីធំថោកទៀតវាអានេះធ្វើមើលទៀបផ្លែទៀបថោកទៀបគេសរសេរនឹងស្រាហើយវាអានោះវាសរសេរដាក់ស្រីឡោថោកទៀបអាទីរូមកបដ ாய் មកបដ ாய் អានេះដឹកដើមដុល្លារមួយហ្នឹងអាយុវាវែងអូអាទីសេញាទីសេញាចុះឯងនឹងកាលបាទឯងហែសំនឹងស៊ីមកស្រុកអាអាយឡាចាញ់ថនអើយកុំធ្វើបាបគ្នាណាអឺលោកមនោរមក៏អញ្ចឹងដែរកុំទៅធ្វើបាបក្មួយសាមញ្ញហ្នឹងតែណាបាត់ដែរនេះលេងអាទីសេយមកដល់អាអានេះដឹកដើមមកដល់មេទីសេញអឺជីសរៃចាប់អាទីសេញពួកអានឹងតាពេលណាអាជើងចិត្តបត់វាផ្សាយវាហក់ទៅនងហើយវាទៅហូរកទៅវានឹងអ្នកស្ដាប់ព័ត៌មានសម្បើមណាក៏ទៅមកអារបល់យោស្ដាប់ចុះស្ដាប់ឡើងអត់ដឹងអីអាលីងស្ដាប់ចុះស្ដាប់ឡើងក្បាលវាទៅទេមកខូវានឹងខូដូចអិតនឹងខូអាចគួយមិនដឹងទេអាមួយហ្នឹងមកប៉ុនទៅមើលវាស្ដាប់ព័ត៌មានហូតឲ្យតែក្នុងអាស៊ីសេរីក្នុងខេមបេឌីដេលី
កន្លែងសុនរាកន្លែងអាឡុងឃើញមុខអាទីសេងទៅរហូតអានោះដើរស្ដាប់តែកន្លែងណាពុលពុលអាហ្នឹងស៊ីតកបស្លែងនេះវាចេញមកជេរអាលាយមកពូចខាន់សវណ្ណកន្លែងតែល្អល្អចឹងណាវាអត់យកគូក្បាលស្ដាប់ទេវាចូលមកជេរយកជេរយកចឹងមានបានស្ដាប់ឯណាអត់បានស្ដាប់ទេចុះបងដៃវាគិតតែពីចឹងទូសាប់វាចិត្តចឹងហូតវាមានបានស្ដាប់ណាចង់តែបជាទេណាអញ្ចឹងតែអាខួរតែអាសោតវិញ្ញាណរបស់វាវាមានប្រើមកលើអដែលនេះសោនយើងប្រឹងពួកប្រាជ្ញឲ្យវាស្ដាប់ឲ្យវាយល់ពីនេះយល់ពីនោះឲ្យវាមានបានស្ដាប់អីវាអើយឥឡូវអញ្ចឹងគិតតែបជាទេបានកាយទេហើយឥឡូវណាហើយបើអណិតនេះជួយអង្គពួកប្រាជ្ញយើងខ្លះទៅនេះ